ពីគោសរបស់លោកពីរយុទ្ធមកពីក្លឹបអពីអាស៊ីអង្គលោកលោកស្រីនិកញ្ញាសំណែនមកស្គាល់អ្នកផ្ដាល់តែមកពីខេត្តខំគេជាកីឡាករព្រះរាជាណាចក្រថៃបង្គុលគៀវឡាហ៊ុនសឺអពីអាស៊ីWhat?
Thank you.
ើថ្ងៃទឹកទី4 Round 4Thank you.
Thank you.